ដំណើរការនៃការដាក់បញ្ចូលល្ខោនខោលវត្តស្វាយអណ្ដែតក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលគេស្គាល់ថាជាភាគីរដ្ឋដែលជាម្ចាស់សម្បត្តិជាតំណាងឲ្យរាជរដ្ឋាភិបាលកម្ពុជានៅពេលដែលមានការសម្រេចដាក់ល្ខោនខោលវត្តស្វាយអណ្ដែតចូលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិបានសិក្សាស្រាវជ្រាវចងក្រងឯកសារបន្ថែមរហូតដល់ឆ្នាំ2016ក្រសួងបានបញ្ចូលល្ខោនខោលមួយនេះទៅក្នុងបញ្ជីត្រៀមក្នុងកម្រិតក្របខ័ណ្ឌជាតិក្នុងប្រទេសដំណាក់កាលមួយនេះក៏ជាលក្ខខណ្ឌកំណត់មួយរបស់អង្គការ UNESCO ដែលតម្រូវឲ្យភាគីរដ្ឋជាម្ចាស់សម្បត្តិត្រូវដាក់បញ្ចូលសម្បត្តិវប្បធម៌ក្នុងបញ្ជីបេតិកភណ្ឌជាតិរបស់ខ្លួនមុននឹងស្នើដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅខែមិនិនាឆ្នាំ2017ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរៀបចំដាក់ឯកសារស្នើសុំបញ្ចូលល្ខោនខោលវត្តស្វាយអណ្ដែតចូលទៅក្នុងបញ្ជីបេតិកភណ្ឌរបស់អង្គការ UNESCO ដោយភ្ជាប់នឹងឯកសារដែលជាលិខិតតំណាងរបស់សហគមន៍ដែលមានខ្លឹមសារក្នុងន័យធានាអះអាងថាប្រជាសហគមន៍ពិតជាបានអនុញ្ញាតឲ្យរាជរដ្ឋាភិបាលដាក់បញ្ចូលល្ខោនខោលវត្តស្វាយអណ្ដែតចូលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិជានីតិវិធីរបស់អង្គការ UNESCO ភាគីរដ្ឋជាម្ចាស់សម្បត្តិត្រូវដាក់ឯកសារឲ្យបានត្រឹមត្រូវតបតាមលក្ខខណ្ឌដើម្បីក្រុមអ្នកជំនាញរបស់អង្គការ UNESCO ដែលមានសមាជិកចំនួន24ប្រទេសពិនិត្យសិក្សានិងវិយតម្លៃឲ្យបានច្បាស់លាស់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018អង្គការ UNESCO បានសម្រេចបញ្ចូលល្ខោនខោលវត្តស្វាយអណ្ដែតក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិដែលត្រូវការការពារបន្ទាន់